ធាធម្មជាតិបងអូនអើយនេះថ្ងៃហ្នឹងចេញទៅទៀតដែរចេញទៅ2គីឡូទៀតហើយពួកម៉ាក់មកពីបារាំងគាត់ភ្លក់ថ្ងៃមុនឲ្យគាត់សាកមើលគាត់ថាឆ្ងាញ់បងអូនអើយឥឡូវគាត់យក2គីឡូញ៉ាំណាបងអូនហើយនឹងមួយទៀត2គីឡូនៅខាងទូកោទៀតណានិយាយទៅបងប្អូនពធាធម្មជាតិអត់មានជាតិគីមីហើយក៏អត់បាញ់ពណ៌ដែរអញ្ចឹងពធានេះណាទុកអត់បានយូរទេបងប្អូនមានន័យថាបើយើងដាក់ខាងក្រៅគឺអត់បានទេយកមកភ្លាមទៅដាក់ទូទឹកកកដោយសារយើងអត់ប្រើចូលពណ៌ចូលអីទេដាក់ខាងក្រៅគឺក្រហមភ្លាមហ្មង ហើយទុកអត់បានយូរបាន2 2ថ្ងៃគឺ3ថ្ងៃឡើងបាយស្រាអត់ឆ្ងាញ់ដោយសារយើងរបស់យើងវាអត់គីមីបងប្អូនអញ្ចឹងហើយការមកថ្នាក់ម្ដងបានកំពង់ចាមយើងនឹងទេណាបងប្អូនណាកំពង់ចាមយើងនឹងទេមួយឆ្នាំមានតែមួយខែនឹងទេអត់មានរាល់ថ្ងៃបានទេបងប្អូនមកញ៉ាំគ្រប់គ្រងផលផលខ្មែរយើងរបស់ខ្លួនឯងណាបងប្អូនណាអត់ថ្លៃទេមកញ៉ាំមក1គីឡូ13 13 13ណា គឺចំការផ្ទាល់ខ្លួនឯងរបស់ប្អូនជីដូនមួយខ្ញុំណាប្អូនប៉ាបកើតហ្មងប៉ាខ្ញុំហើយប៉ាក៏បងប្អូនបកើតអញ្ចឹងអ្វីក៏ដោយស្រីវត្តលក់អត់តែកុហកគេទេគឺកុហករបស់មិនពិតរបស់មិនមិនល្អមិនធម្មជាតិស្រីវត្តលក់វាដូចជាសៅម៉ៅកន្លងមកតបែកមានក៏ដោយគឺពិភពច្បាស់លាស់ជាកម្មគ្រឿងស្មិតអត់តែរបស់ធម្មជាតិបានស្រីវត្តលក់ស្រីវត្តគិតលើគុណភាពណាតម្លៃដូចគ្នាអនាម័យ ចំណេញតិចតែគេឈ្មោះយឺបងអូនណាចំណេញលក់មួយថ្ងៃបិទហាងហ្នឹងត្រូវអត់អញ្ចឹងសិតទឹកចំណេញតិចអ្វីដែលមិនពិតគេว่าអត់ជើណាបងអូនមក1គីឡូទេបងអូនណាហើយដាក់ដាក់700ញ៉ាំហើយស្រាប់តែការតាក់ទងបានណាអរគុណ។